ស្ដាយអវ័យស្ដាយម្លេះទេស្ដាយអវ័យស្ដាយម្លេះស្ដាយគុណពិសេសស្ដាយចេះលោកលែងស្ដាយទាំងគំនិតស្ដាយចិត្តប្របីស្ដាយពាក្យសម្ដីធ្លាប់លួងបំពេស្ដាយអើយសានស្ដាយស្ដាយចិត្តស្ដាយកាយស្ដាយអវ័យម្លេះទេស្ដាយជាតិជាស្រីអត់មានទំនេរស្ដាយដៃទាំងទ្វេធ្លាប់ថ្នមថែកូន ស្ដាយគ្មានអ្វីផ្ទឹមស្ដាយភ័ក្រញញឹមឥឡូវបានសូនស្ដាយដៃថ្នមស្និទ្ធប្តិតទឹកភ្នែកកូនជីវិតស្រពូនត្បិតកូនអស់ម៉ែស្ដាយអើយសែនស្ដាយកូនរស់ឥតម្ដាយឥតអ្នកថ្នមថាពេលកូនមានភ័យមុំមេនឹកម៉ែបើម្ដាយនៅក្បែរម៉ែជួយដោះស្រាយស្ដាយជាប់ចិត្តនេះស្ដាយឥតបីភ្លេច ពាក្យពេចន៍ទាំងឡាយស្ដាយផ្ដាំឲ្យកូនថែប្អូនជួសម្ដាយទោះនៅជិតឆ្ងាយម្ដាយឲ្យរក្សាឲ្យថែកេរ្តិ៍ឈ្មោះបើជីវិតរស់ជួយដោះបញ្ហាកុំស្លាប់ស្មារតីមុនថ្ងៃមរណាត្រូវប្រើបញ្ញាស្ដារត្រកូលយើងរស់ក្នុងសង្គមអ្នកតូចអ្នកធំកូនកុំនាំភ្លើងឃើញខុសច្រងោ កុំជួកាន់ជើងក្រែងរៀលឆេះយើងស្លាប់ហើយខុសទៀតណាកូនម៉ែណា